ជំរាបសួរពុកម៉ែបងប្អូនទូទស្សនិកជនជាទីគោរពនិងជាទីស្រឡាញ់ថ្ងៃនេះវិលត្រឡប់មកជួបនឹង Channel Small Flower ម្ដងទៀតហើយពុកម៉ែបងប្អូន Small Flower បានយកនៅរុក្ខជាតិថ្មីមួយទៀតមកបង្ហាញពុកម៉ែបងប្អូនដើម្បីទស្សនារុក្ខជាតិដែលខ្ញុំបង្ហាញពុកម៉ែបងប្អូននេះគេហៅថារុក្ខជាតិមរំរុក្ខជាតិស្មៅមរំនេះពុកម៉ែបងប្អូនភាគច្រើនគឺដុតដុះលូតលាស់នៅតាមតំបន់ដីទំនាបសើមភាគច្រើនគឺវាដុះនៅតំបន់វាលបឹងឬក៏តាមមាត់ទន្លេឬក៏តំបន់ដែលមានដីខ្សាច់ពុកម៉ែបងប្អូនណារុក្ខជាតិមរំនេះតាមដូនតាខ្មែររបស់យើងឬក៏តាមសភៅអក្សរបុរាណខ្មែរយើងគឺដើមមរំនេះពុកម៉ែបងប្អូនគឺគេអាចយកទៅណាធ្វើជាឱសថព្យាបាលជំងឺដូចជារាគមូលទម្លាក់ព្រូនបាទបោសឈឺក្បាលគ្រុនក្តៅក្អកដាស់សាយឈឺបំពង់ករលាកក្រអូមមាត់ឈឺធ្មេញស្ពឹកហើមរលាកតម្រង់នោមរ៉ាំរ៉ៃសម្ពាធឈាមឡើងឬក៏បិទរបួសរលួយស្បែកផ្ទុះពុកម៉ែបងប្អូនសម្រាប់ដើមមរំនេះផ្កាវាគឺមានពណ៌លឿងស្លឹកវាមាន3បាទស្លឹកផ្ការបស់វាមាន3មានពណ៌លឿងឆ្អិនឆ្អៅដើមរបស់វាហើយនៅស្លឹករបស់វាគឺមានរោមពុកម៉ែបងប្អូនរោមសហើយនៅស្លឹកវាប្រវែងស្រួចចុងពុកម៉ែបងប្អូនហើយតកតងនឹងគល់របស់ដើមគឺមានពណ៌ប្រផេះពុកម៉ែបងប្អូនហើយដើមនេះគឺសម្បូរមែនទែនបងប្អូននៅតាមមាត់បឹងឬក៏មាត់ទន្លេឬក៏មាត់ព្រែកអីបងប្អូនហើយសម្រាប់ផ្លែរបស់វាមានត្រវែងហើយមានចុងមានស្លឹក4ដូចគ្នាបងប្អូនណាគឺស្រួចបងប្អូនហើយតកតងនឹងដើមនេះគឺផ្កានៅដើមរដូវបងប្អូនណាគឺដើមរដូវវស្សាក៏មានឬក៏ណារដូវប្រាំងក៏មានដែរឲ្យតែតំបន់នោះមានទឹកមានអីពុកម៉ែបងប្អូនគឺវាអាចលូតលាស់បានហើយអញ្ចឹងបើសិនជាបងប្អូននៅតំបន់ផ្សេងបងប្អូនគឺថាផ្កានេះគេហៅឈ្មោះផ្សេងបងប្អូនជួយ comment នៅក្នុង TikTok ឬក៏ Facebook ឬក៏ YouTube របស់ខ្ញុំដើម្បីឲ្យខ្ញុំបានស្គាល់បន្ថែមនៃដើមមួយប្រភេទនេះពុកម៉ែបងប្អូនហើយតើតើនឹងដើមមួយប្រភេទនេះអត់ធំអីប្រហែលទេបងប្អូនគ្រាន់តែវាជាដើមមួយដែលថ្នាក់ទាបគឺវាធំល្មមអាចកម្ពស់មនុស្សឬក៏អាចខ្ពស់ជាងនឹងបន្តិចបន្តួចទេពុកម៉ែបងប្អូនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនណាមានឈ្មោះផ្សេងឬក៏អាចប្រើទៅលើអក្សរអីផ្សេងសូមពុកម៉ែបងប្អូនជួយ comment ណានៅខាងក្រោមវីដេអូដើម្បីខ្ញុំអាចចងក្រងឬក៏រក្សាទុកជាឯកសារសម្រាប់បងប្អូនក្រោយទៀតទស្សនាហើយសម្រាប់ដើមនេះពុកម៉ែបងប្អូនមុននឹងយកនៅទៅប្រើប្រាស់ជាឱសថសូមពុកម៉ែបងប្អូនជួយពិភាក្សាជាមួយអ្នកជំនាញឱសថបុរាណខ្មែរពុកម៉ែបងប្អូនណាក្រែងគីឡូទៅប្រើប្រាស់ទៅវាអាចប៉ះពាល់ដល់សុខភាពពុកម៉ែបងប្អូនអញ្ចឹងមុននឹងប្រើប្រាស់ពុកម៉ែបងប្អូនត្រូវតែណាពិភាក្សាពីគ្រោះជាមួយអ្នកជំនាញឱសថណាកុំយកទៅប្រើប្រាស់ទៅតាមអ្វីដែលនឹកឃើញឬក៏តាមអ្វីដែលខ្ញុំបង្ហាញបងប្អូនសូមអរគុណ